ខ្ញុំបានសូមជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាយុវជនដែលនិយមការអានថ្ងៃនេះផងដែរបានខ្ញុំបានជាសមាជិកនៃសម្លេងអ្នកអានខ្ញុំនឹងធ្វើការបកស្រាយដែលទាក់ទងនឹងការលើកទឹកចិត្តនិងការជួយខ្លួនឯងបាទយើងដឹងហើយថាបុគ្គលជោគជ័យមនុស្សដែលទទួលបានជោគជ័យអ្នកក៏ហានគេមិនដែលមានទេពាក្យថាអស់សង្ឃឹមផ្ទុយទៅវិញគេតែងតែគិតថា ឬក៏គេតែងតែនិយាយថាទោះបីគេជួបឧបសគ្គជួបក្តីអស់សង្ឃឹមយ៉ាងណាក៏ដោយក៏គេនៅតែមានក្តីសង្ឃឹមដែលជាទេវរូបទេវតាដែលជាគោរពបូជារាល់ពេលរាល់វេលាដែលគេជួបការលំបាកគេនិយាយថាទេចំពោះក្តីអស់សង្ឃឹមគេតែងតែបង្កើតក្តីសង្ឃឹមនៅក្នុងភាពអស់សង្ឃឹមបាទដើម្បីឲ្យច្បាស់អំពីសេចក្តីសង្ឃឹមដែលមាននៅក្នុងខ្លួនយើងដើម្បីឲ្យយើងមានថាមពលធ្វើការប្រកបដោយប្រសិទ្ធភាពខ្ញុំបានសូមលើករឿងមួយ ដែលតេតតងទៅនឹងការលើកទឹកចិត្តខ្លួនឯងបាទថ្ងៃសម័យថ្ងៃកាលមួយហ្នឹងមានបុរសកំវៀលគូម្នាក់ថ្ងៃមួយគាត់ខ្វៀលគូគាត់ក៏បានជួបសត្វខ្លាហើយក៏បានដេញខាំគាត់រហូតដល់ចម្រាក់ភ្នំបន្ទាប់មកគាត់ក៏សម្រេចចិត្តថាតទល់នឹងសត្វខ្លារហូតក៏តទល់រហូតដល់គាត់ធ្លាក់ចុះទៅជ្រលងភ្នំគាត់ក៏បានសវ៉ាចាប់បានមេឈើមួយបងប្អូនហើយគាត់ក៏មិនដឹងធ្វើយ៉ាងម៉េចទេគាត់ក៏មានតែស្រីយំ ត្រហូយយំដោយសារតែគ្មានអ្នកណាជួយគាត់កើតព្រោះអីព្រោះខាងក្រុមមានច្រឡំភ្នំថ្មហើយខាងលើមានសត្វខ្លាកំពុងតែចាំខាំគាត់ដូច្នេះហើយគាត់ក៏រងចាំមើលអ្នកដំណើរដែលឆ្លងកាត់ទីនោះដើម្បីស្រែកឲ្យគេជួយរហូតដល់ថ្ងៃរសៀលគាត់ក៏បានប្រទះឃើញលោកសំមួយអង្គពេលនោះគាត់ក៏បានស្រែកឲ្យលោកសំជួយលោកសំក៏ដឹងយល់ឃើញដោយសារតែគាត់បានពិនិត្យមើលស្ថានភាពនៅជុំវិញរបស់បុគ្គលម្នាក់នឹងរបស់ កុំវាម្នាក់នឹងក៏គាត់ដឹងថាមិនអាចជួយបរោះកុំវាលនឹងបានទេមានតែជួយលើកទឹកចិត្តគាត់លោកសំក៏បាននិយាយទៅកាន់បរោះម្នាក់ថាញោមអាត្មាមិនអាចជួយដល់ញោមបានទេដោយសារតែស្ថានភាពរបស់ញោមនេះគឺវាធ្ងន់ធ្ងរពេកដូច្នេះហើយលោកក៏បានមានសន្និការថាញោមសាក់កិតមើលសម្ដីអាត្មាចោះបើសិនជាញោមនៅតែតមិនឈើនឹងផ្លូវតែមួយគាត់ដែលញោមអាចទទួលបានគឺសេចក្តីស្លាប់ នៅពេលដែលញោមអស់កម្លាំងប៉ុន្តែបើសិនជាញោមប្រឡែងដៃចុះទៅជ្រុះចរៈភ្នំនឹងលទ្ធផលពីរដែលញោមអាចទទួលបានទី1ញោមអាចរស់បើសិនជាញោមប្រឡែងដៃពីមេឈើនឹងហើយទី2គឺញោមអាចស្លាប់ដូច្នេះហើយចូលញោមគិតពិចារណានៅខ្លួនឯងចុះអាត្មាសូមលាហើយលោកសំក៏និមន្តចេញបាត់ទៅបរោះនោះក៏កាន់តែយំកាន់តែខ្លាំងទៀតដោយសារតែលោកសំនឹងអត់ជួយហើយគាត់មុននិយាយ ឌឺដងគិតអត់ទៅដងណាបងប្អូនរហូតដល់ថ្ងៃរសៀលគិតមានអារម្មណ៍ថាទន់ដៃអស់ដៃសឹកដៃរហូតដល់គិតយកសំដីរបស់លោកសំនឹងមកពិចារណាម្ដងទៀតក៏គិតឃើញក៏គិតមានសតិសម្បញ្ញៈឡើងវិញណាបងប្អូនគាត់ថាសំដីព្រះសំត្រឹមត្រូវកាលណាបើអញកាន់តែដឹងកាន់ដឹងឈើនេះរហូតអញនឹងស្លាប់ប៉ុន្តែបើអញលែងអញអាចរស់អាចស្លាប់ដូច្នេះហើយក៏គាត់សម្រេចចិត្តថាទម្លាក់ខ្លួនចុះទៅក្រមចក្រភ្នំនឹង ចៃដន្យឯងគាត់ទម្លាក់ខ្លួនទៅចំនឹងកពុតប្រៃស្មៅពើខៀវគេហេតុធ្វើឲ្យគាត់អត់ស្លាប់ទេបងប្អូនហើយបន្តពីនោះមកក៏សាច់ញាតិគាត់ដែលរោគគាត់ពីថ្ងៃហ្នឹងក៏បានយកគាត់ទៅទៀសទៅអីចឹងទៅហើយក៏គាត់បានបាក់ជើងបន្តិចបន្តួចប៉ុន្តែប្រហែលឆ្នាំក្រោយមកគាត់ក៏អាចដើរបានវិញនេះសតម្រាប់និយាយឃើញថាទោះបីយើងស្ថិតក្នុងស្ថានភាពអស់សង្ឃឹមក៏ដោយយើងត្រូវចេះបង្កើតសេចក្តីសង្ឃឹមចង់ក្រោយសម្រាប់
ពីខ្លួនយើងទេនៅពេលដែលយើងអស់សង្ឃឹមខ្លាំងបងប្អូនការលើកទឹកចិត្តខ្លួនឯងគឺជាកត្តាមួយជាកត្តាលីកមួយដែលជួយយើងដែលមានប្រសិទ្ធភាពបំផុតខ្ញុំឧទាហរណ៍មួយទៀតឧទាហរណ៍ថាបងប្អូនចង់រៀនជោគជ័យចង់រកស៊ីជោគជ័យដល់បងប្អូនរកគិតថាបងប្អូនមានសង្ឃឹមថាអាចរៀនចេះអត់អាចរកស៊ីជោគជ័យក៏អត់បើសិនជាបងប្អូនគ្មានសេចក្តីសង្ឃឹមទេចូលបងប្អូនកុំធ្វើរឿងនឹង ប៉ុន្តែបើបងប្អូនគិតថាខ្ញុំមានសង្ឃឹមខ្ញុំអាចរៀនចេះប្រកាសមួយភាគរយបងប្អូនអាចរៀនចេះហើយមួយទៀតខ្ញុំសូមលើកសុភាសិតចិនដែលនិយាយដែលវាមានឥទ្ធិពលលើខ្ញុំហើយខ្ញុំគិតថាវាល្អគឺសម្ដីមានទឹកចិត្តម្នាក់ក៏បាននិយាយថាខ្ញុំមិនអស់សង្ឃឹមទេកាលណាដែលក្បាលខ្ញុំមិនទៅធ្លាក់ដល់ដីនេះសម្ដីនេះគឺខ្ញុំមានហៅថាវាស្ថិតនៅក្នុងគោលការណ៍ខ្ញុំដែលខ្ញុំគិតថាវាល្អហើយសូមបងប្អូនគិតពិចារណាម
bạn xong rồi bông bông.